យន្តហោះ Airbus Thun A320 ដឹកអ្នកដំណើរចំនួន172នាក់បានហោះចេញពីទីក្រុងតេហេរ៉ង់ប្រទេសអ៊ីរ៉ង់ទៅកាន់ទីក្រុងដាម៉ាស់ប្រទេសស៊ីរីតែក្នុងពេលហោះជិតដល់គោលដៅដើម្បីចុះចតទ័ពអាកាសអ៊ីស្រាអែលក៏កំពុងបើកការវាយប្រហារលើតំបន់ជុំវិញទីក្រុងដាម៉ាស់ប្រតិកម្មភ្លាមភ្លាមពីអ្នកគ្រប់គ្រងចរាចរយន្តហោះនៅអាកាសយានដ្ឋានក្រុងដាម៉ាស់បានស្នើឲ្យយន្តហោះនោះហោះចេញពីតំបន់ហានិភ័យតែបែរជាបានវាក់នឹងផ្ទាំងស៊ីបរបស់ប្រព័ន្ធការពារផ្លូវអាកាសរបស់កងទ័ពស៊ីរីទៅវិញគឺនៅពេលនោះហើយដែលយន្តហោះនោះបានសម្រេចចុះចតយ៉ាងបន្ទាន់ដោយសុវត្ថិភាពនៅលើមូលដ្ឋានយោធាស៊ីរីឈ្មោះខ្មៃមីមដែលគ្រប់គ្រងដោយរុស្ស៊ីក្រសួងការពារជាតិរុស្ស៊ីបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនថាការដែលអ៊ីស្រាអែលយកជនហោះស៊ីវិលធ្វើជាខែលនៅក្នុងប្រតិបត្តិការយោធាផ្លូវអាកាសរបស់ខ្លួនដើម្បីគេចពីការវាយបកវិញរបស់កងទ័ពស៊ីរីជាជំនាញរបស់អ៊ីស្រាអែលបើតាមសម្ដីរបស់អ្នកនាំពាក្យក្រសួងការពារជាតិរុស្ស៊ីចុះផ្សាយដោយកាសែតរីយ៉ាអ៊ីស្រាអែលបានប្រើយន្តហោះចម្បាំងប្រភេទ F-16 ចំនួន4គ្រឿងទម្លាក់គ្រាប់បែកលើផ្ទាំង10ជាច្រើននៅតំបន់ជុំវិញទីក្រុងដាម៉ាស់តែមិនបានហោះចូលក្នុងដែនអាកាសរបស់ស៊ីរីទេនៅថ្ងៃប្រហ័សទី6កុម្ភៈស៊ីរីបានផ្សព្វផ្សាយព័ត៌មានមួយដែលថាប្រព័ន្ធការពារផ្លូវអាកាសស៊ីរីចាប់បានគ្រាប់មីស៊ីលអ៊ីស្រាអែលដែលបាញ់សម្ដៅលើផ្ទាំង10យោធាស៊ីរីតែអ៊ីស្រាអែលបានបដិសេធមិនធ្វើអត្ថាធិប្បាយលើព័ត៌មានមួយនេះទេអ៊ីស្រាអែលដែលបានចាត់ទុកអ៊ីរ៉ង់ជាប្រទេសគំរាមកំហែងផ្ទាល់ចំពោះខ្លួននៅក្នុងតំបន់តែងធ្វើអន្តរាគមន៍ផ្លូវយោធាច្រើនដងក្នុងទឹកដីស៊ីរីដោយវាយប្រហារលើក្រុមប្រដាប់អាវុធគ្រប់គ្រងអ៊ីរ៉ង់ដែលគ្រប់គ្រងរបបស៊ីរីរបស់ប្រធានាធិបតីអាសាដគួររំលឹកថានៅជិតមួយខែមុនមានយន្តហោះស៊ីវិលអ៊ុយក្រែនមួយគ្រឿងត្រូវបានកងទ័ពអ៊ីរ៉ង់បាញ់ទម្លាក់ដោយពន់ច្រឡំបន្ទាប់ពីបានហោះចេញពីអាកាសយានដ្ឋានក្រុងតេរ៉ង់តែប៉ុន្មាននាទីមកពន់ច្រឡំឬចេតនាព្រឹត្តិការណ៍កាលនោះបានផ្តាច់ជីវិតអ្នកដំណើរទាំង176នាក់ដោយគ្មានសល់ម្នាក់